តែងសេចក្តីបែបអត្ថាធិប្បាយ1និយមន័យតែងមានន័យថាការរៀបចំរចនាកែច្នៃកែលម្អធ្វើឲ្យមានរបៀបពាក្យថាសេចក្តីមានន័យថារឿងរ៉ាវហេតុការដែលជាប់តាក់ទងគ្នាជាឃ្លាលបាស់កថាខណ្ឌអត្ថបទដែលមានន័យនិងបំណងច្បាស់លាស់អាចស្ដាប់បានដូច្នេះតែសេចក្តីមានន័យថាការរៀបចំពាក្យពេចន៍ការតុបតែងរចនានៃឃ្លាលបាស់ណាមួយដើម្បីកែលម្អសេចក្តីឲ្យមានទំនាក់ទំនងជាអត្ថបទដ៏សមហេតុផលមួយត្រឹមត្រូវមានខ្លឹមសារប្រកបដោយផលប្រយោជន៍ជាទីពេញចិត្ត2ប្រភេទតែងសេចក្តីបែបអត្ថាធិប្បាយប្រភេទនៃប្រធានតែងសេចក្តីបែបអត្ថាធិប្បាយមានអត្ថាធិប្បាយបែបពន្យល់អត្ថាធិប្បាយបែបពិភាក្សាអត្ថាធិប្បាយបែបប្រៀបធៀប3សេចក្តីណែនាំក្នុងការសរសេរតែងសេចក្តីដើម្បីសរសេរតែងសេចក្តីឲ្យបានល្អនិងមិនមានការភ័ន្តច្រឡំឬចាក់ពីប្រធានយើងគួរតែទី1ស្វែងរកពាក្យពិបាកឬពាក្យគន្លឹះសំខាន់ៗរបស់ប្រធានទី2ស្វែងយល់ន័យរបស់ប្រធានឲ្យបានស៊ីជម្រៅទី3ពិចារណាឲ្យបានច្បាស់តើប្រធានជាប្រធានប្រភេទអ្វីពន្យល់ពិភាក្សាឬប្រៀបធៀប4ស្វែងយល់ពីដែនកំណត់របស់ប្រធានឲ្យបានច្បាស់លាស់តើគេឲ្យសរសេរត្រឹមកម្រិតណាឧទាហរណ៍ក្នុងរឿងអ្វីខ្លះ4ដើម្បីពង្រីកខ្លឹមសារនៃតែងសេចក្តីឲ្យបានក្បោះក្បាយនិងមានអំណាចអំណាងគ្រប់គ្រាន់អ្នកសរសេរត្រូវទី1ស្វែងយល់ពីតក្កភាពសង្គមឲ្យបានគ្រប់ជ្រុងជ្រោយទី2អានសៀវភៅអំពីចំណេះដឹងទូទៅឲ្យបានច្រើនទី3អានស្នាដៃអក្សរសិល្ប៍ឲ្យបានច្រើនទី4ចងចាំពីសកម្មភាពនិងតួអង្គឲ្យបានច្រើននិងច្បាស់លាស់ទី5រៀនស្វែងយល់ពីអត្ថន័យនៃរឿងនីមួយៗឲ្យបានច្បាស់លាស់ទី6ឧស្សាហ៍អានតែងសេចក្តីរបស់អ្នកនិពន្ធឲ្យបានច្រើនទី7កត់ត្រាគំនិតអប់រំនៃអត្ថបទដើម្បីទុកជាជំនួយក្នុងការសរសេរតែងសេចក្តី5ការណែនាំអំពីវិធីតែង 5.1 សេចក្តីផ្ដើមជាលំនាំដើម្បីឈានចូលទៅរកបញ្ហាត្រូវសរសេរឲ្យខ្លីល្មមហើយផ្ចិតផ្ចង់យកគំនិតទូទៅដែលមានខ្លឹមសារមកផ្ដើមផ្ដើមតាក់ទងនឹងប្រធានជាវាងការផ្ដាំសេចក្តីចេញក្រៅប្រធានឬមិនតាក់ទងនឹងប្រធានទោះបីគំនិតនោះល្អខ្ពង់ខ្ពស់យ៉ាងណាក៏ដោយហើយមិនត្រូវយកបញ្ហាក្រៅមកចោទទេជាវាងការប្រើប្រាស់ពាក្យបាលីសំស្ក្រឹតប្រសិនបើពាក្យនោះពុំមានតម្លៃចាំបាច់ទេហើយពាក្យដែលគេអាចយកមកជំនួសបានដោយងាយនោះគឺពាក្យជាភាសាខ្មែរជាវាងការសរសេរនៅសេចក្តីដូចប្រឡោមលោកព្រះទិនកោជាដើមជៀសវាងការស្រាយបញ្ហានៅក្នុងសេចក្តីផ្ដើមមតិគំនិតឃ្លាប្រយោគដែលត្រូវប្រើក្នុងសេចក្តីអធិប្បាយកុំយកមកនិយាយក្នុងសេចក្តីផ្ដើមដើម្បីឲ្យជៀសវាងការនិយាយផ្ទួនផ្ទួនគ្នាឥតប្រយោជន៍ 5.2 តួសេចក្តីជាផ្នែកមួយដែលទាមទារឲ្យមានការបញ្យលបកស្រាយវែងញែកឲ្យបានក្បោះក្បាយក្នុងការបកស្រាយយើងត្រូវពង្រីកគំនិតយល់ដឹងប្រកបដោយការត្រិះរិះពិចារណាដើម្បីធ្វើអត្ថាធិប្បាយឲ្យបានទូលំទូលាយមានរបៀបរៀបរយច្បាស់លាស់និងមិនសរសេរច្រំដែរច្រំដែរការបកស្រាយពន្យល់ត្រូវឈរលើទស្សនៈសមហេតុផលហើយត្រូវមានអំណះអំណាងឬឧទាហរណ៍មកបញ្ជាក់ក្នុងសង្គមក្នុងអក្សរសិល្ប៍ឬក៏ក្នុងប្រវត្តិសាស្ត្រ
អំណះអំណាងឬឧទាហរណ៍បញ្ជាក់ត្រូវឲ្យស៊ីទៅនឹងខ្លឹមសាររបស់ប្រធានជៀសវាងការលើកយកដំណើររឿងទាំងស្រុងមកធ្វើជាឧទាហរណ៍ចំពោះសេចក្តីដកស្រង់ដែលត្រូវយកមកប្រើប្រាស់ត្រូវដាក់នៅក្នុងអភ័ន្តរសញ្ញាដោយពុំកាត់សេចក្តីដើមរបស់គេទេតែបើយើងមិនចាំសម្បីរបស់គេច្បាស់លាស់យើងអាចសង្ខេបយកខ្លឹមសារមកបានហើយតែមិនបាច់ដាក់ក្នុងអភ័ន្តរសញ្ញាទេព្រោះអភ័ន្តរសញ្ញាគឺសម្រាប់បញ្ជាក់តែចំពោះសម្ដីរបស់តួអង្គដែលយើងបានចាំច្បាស់លាស់ត្រូវចេះប្រើឃ្លាភ្ជាប់សេចក្តីពីឃ្លាមួយទៅឃ្លាមួយជៀសវាងការប្រើប្រាស់ពាក្យច្រឡំដែរច្រឡំដែរឃ្លាភ្ជាប់សេចក្តីមានដូចជាចំណែកឯរីឯមួយវិញទៀតប៉ុន្តែក៏ប៉ុន្តែម្យ៉ាងវិញទៀតផ្ទុយទៅវិញយ៉ាងណាក៏ដោយជាងនេះទៅទៀតបន្ថែមលើសនេះទៀតដូចគ្នានេះដែរមិនតែប៉ុណ្ណោះអាស្រ័យហេតុនេះរួមសេចក្តីទៅលក្ខនឹងលក្ខបញ្ចប់តួសេចក្តីទៅធ្វើសរុបមតិមួយដែលគ្រាន់តែស្រង់គំនិតសំខាន់ៗមកដាក់តាមលំដាប់លំដោយ 5.1 សេចក្តីបញ្ចប់សេចក្តីបញ្ចប់ពុំមែនជាសេចក្តីសង្ខេបនៃតួសេចក្តីទេតែជាសេចក្តីបញ្ចប់ដែលឆ្លើយតបយ៉ាងដាច់ខាតទៅនឹងចំណុចរបស់បញ្ហាដែលចោទឡើងនៅក្នុងសេចក្តីផ្ដើមត្រូវជៀសវាងការបញ្ចប់សេចក្តីដែលលើកយកបញ្ហាថ្មីមួយទៀតមកចោទព្រោះនាំឲ្យខូចឯកភាពនៃកិច្ចការរបស់យើងយោបល់រួមត្រូវតែជាមតិគំនិតតខ្លួនហើយជាការពោលច្បាស់លាស់ពុំមែនជាការនិយាយស្ទាក់ស្ទើរដោយមិនដាច់ស្រេចនោះឡើយ